ជំរាបសួរបងអូន បាទ បាទបាទអឺបងអូនជួយណែនាំតិចមកបងអូនមានឈ្មោះអីបងអូន អឺខ្ញុំបាទមានឈ្មោះឌីមសារ៉ា ឌីមសារ៉ាប៉ុន្តែឈ្មោះហ្នឹងដូចជាលឺសូរល្បីឥឡូវកំពុងតែឡើងកោតខ្លាំងហ្នឹងនេះយើងកំពុងតែឡើងកោតចឹងឥឡូវយើងមានការប្រកួតអីបន្តទៀតឬក៏យ៉ាងណាដែរឥឡូវ អឺខ្ញុំthấyមានឈ្មោះប្រកួតថ្ងៃទីអឺដូច20ម៉ែត្របងបាយពៀនតែពេលដល់ថ្ងៃប្រកួតទៅសង្គ្រាមបង អូ ហ្នឹងទៅគេលើកវិញ អូលើកពេលវិញអញ្ចឹងធ្វើឲ្យយើងខកខាននៅក្នុងការប្រកួត បាទ ប៉ុន្តែអញ្ចេះបើតាមខ្ញុំឃើញនៅការប្រកួតគឺល្អមែនតើមានចាំឲ្យចុងក្រោយឈ្នះកីឡាករណា អឺចុងក្រោយរបស់ខ្ញុំអឺអឺឈ្នះកីឡាករអ៊ីរ៉ង់បង ឈ្នះកីឡាករអ៊ីរ៉ង់ បាទ វិញឯនៅណាវិញ អឺវិញនៅបាយ័នដែរបង នៅខាងប៉ុបាយ័ន បាទ ប៉ុន្តែអ្វីដែលខ្ញុំទទួលបានមកដល់ពេលនេះនេះលឺសូនេះដូចជាឃើញលោកគ្រូនៅក្នុងក្លឹបរបស់យើងនឹងមានការបង្ហោះមកថាមានការចង់បិទក្លឹបបិទអីដោយសារតែពិបាកនៅក្នុងការទំគេថាចំណាយប្រចាំខែប្រចាំអីយ៉ាងម៉េចមានបានដឹងថាគាត់មានបានបង្ហោះបានអីហ៎ ដឹងណាបងដឹងក្នុងការគ្រូគាត់បង្ហោះហ្នឹងដោយសារគាត់ខ្វះខាតបង ខ្វះខាតណោះ គ្រូគាត់ត្រាប់រងតែឯងគាត់រឿងខ្វះខាតព្រោះពេលមុនសង្គ្រាមទៅកីឡាករបានចេញប្រកួតខ្លះទៅគាត់ណាយកជួយប្រមូលចំណូលឲ្យគាត់ខ្លះខ្លះគឺគាត់ជួយទិញពុតពងសម្ភារៈអញ្ចឹង អូប៉ុន្តែប៉ុន្តែកន្លងមកគឺលោកគ្រូតែងតែផ្គត់ផ្គង់ចំណាយទៅលើសិស្សនៅក្នុងក្លឹបនេះទាំងអស់តែម្ដងណា បាទបងបាទ ហើយក្នុងនោះដែរគាត់មានបានដែរគិតគូរលុយកាក់អីពីខាងយើងជាសិស្សដែលមហាត់ដែរទេ គាត់អត់ដែរបងដែរគិតទេ អត់ដែរគិតទេ មានតែការចំណាយហើយនឹងធ្វើយ៉ាងណាឲ្យសិស្សទាំងអស់នោះគឺខំប្រឹងហ្វឹកហាត់ ខំប្រឹងខ្លួនឯង បាទហើយដល់ពេលយើងដែលទៅតែគេថាមានឈ្មោះបោះសម្លេងទៅនឹងវិស័យគុណខ្មែររបស់យើងថ្មីថ្មីនេះហើយស្រាប់តែឃើញលោកគ្រូបង្ហោះបែបហ្នឹងតើក្នុងនាមយើងជាសិស្សដែលនៅក្នុងក្លឹបរបស់លោកគ្រូមានអារម្មណ៍បែបណាវិញ ក្នុងញឹមខ្ញុំជាជាសិស្សច្បងនៅក្នុងមរុកដែរបងមានអារម្មណ៍ថាអត់សប្បាយចិត្តបងព្រោះយើងពងតឡអញ្ចឹងហើយណាមួយយើងមកចាប់អាជីពខាងហ្នឹងហើយយើងដើម្បីរកលុយបងជួយខ្លួនឯងដល់ពេលឬគាត់ប្រកាសបិទត្រឹមហ្នឹងទៅមានថាអត់សប្បាយចិត្តបង ដោយសារមូលហេតុគាត់អត់ ថវិកាបង ក៏ខ្វះខតិកាក្នុងការផ្គត់ផ្គង់ បាទ អញ្ចេះក្នុងនាមប្អូនជាកីឡាករមួយរូបដែលចង់មានឈ្មោះបោះសម្លេងទៅលើឆាកអន្តរជាតិឲ្យពិភពលោកបានស្គាល់ដែរតើប្អូនមានអ្វីជាការសំណូមពរទៅដល់សប្បុរសជនជាពិសេសគឺអ្នកអុកញ៉ាលោកជំទាវឯកឧត្តមដើម្បីបានជួយទៅក្នុងក្លឹបរបស់យើងជាបន្តទៀត ខ្ញុំត្រូវខ្ញុំបាទសូមសំណូមពរទៅដល់ពុកម៉ែបងប្អូនលោកជំទាវលោកអង្ញាខ្ញុំបាទសូមសំណូមពរឲ្យជួយផ្គត់ផ្គង់ជាស្បៀងថវិកាតិចតួចជួយមកដល់ក្លឹបខ្ញុំបាទ បាទបាទបើសិនជាមានអុកញ៉ាលោកជំទាវធ្វើការផ្គត់ផ្គង់ទៅនឹងក្លឹបនេះគឺប្អូននៅបន្តជាមួយនឹងគ្រូបន្តទៀតឬក៏យ៉ាងណា បើសិនមានអឺលោកជំទាវឬលោកអង្ញាបងបងតែគាត់ធូរធារអញ្ចឹងបងគាត់មកជួយផ្គត់ផ្គង់គ្រូអញ្ចឹងទៅអាចនឹងបន្តទៅទៀតបងគាត់លើកទឹកចិត្តមានបងឲ្យតែគ្រូគាត់នេះគាត់អឺគាត់បើកគាត់អត់រំសាយទេ បាទប៉ុន្តែក្នុងចិត្តចង់ឲ្យលោកគ្រូរំសាយអត់ អត់ទេបងអត់ អត់ទេ បាទ និយាយជាការពិតគឺអត់ចង់ឲ្យលោកគ្រូរំសាយទេ បាទ ពេលរំសាយទៅគឺពិបាកយើងជាកីឡាករ បាទកីឡាករអត់ដឹងទៅធ្វើអីទេបង បាទហ្នឹងហើយ ព្រោះយើងមកចាប់ជីពខាងហ្នឹងហើយ បាទអញ្ចឹងគឺមានតែសង្ឃឹមទៅលើពុកម៉ែបងប្អូនក៏ដូចជាឯកឧត្តមលោកជំទាវដល់ជាពិសេសគឺអ្នក sponsor តែម្ដងបើសិនជាមានការ sponsor ប្រចាំខែប្រចាំអីដល់ក្លឹបយើងនឹងបន្តទៀត បាទ បាទបាទហ្នឹងហើយអរគុណច្រើនបាទអរគុណបាទជំរាបសួរទាំងអស់គ្នាបាទអូសកលាករសកកំពុងពេញកម្លាំងហ្នឹងនេះ ហើយអឺថ្ងៃនេះអឺដែលខ្ញុំឃើញមានលោកគ្រូប្រហោះអញ្ចឹងទៅក៏ចុះមកដល់ក្លឹបតែម្ដងអញ្ចឹងអញ្ចេះដោយសារយើងឃើញថាកន្លងមកកីឡាករយើងទាំងអស់គ្នាក៏កំពុងតែមានឈ្មោះបោះសម្លេងហើយស្រាប់តែឃើញលោកគ្រូក្លឹបគាត់ប្រហោះថាងចង់រំសាយដោយសារអត់មានថវិកាផ្គត់ផ្គង់ហើយអញ្ចឹងក្នុងនាមយើងកីឡាករទាំងអស់គ្នាមានអារម្មណ៍បែបណាវិញនៅពេលនេះឥឡូវហ្នឹង អារម្មណ៍ថាសោកស្ដាយ សោកស្ដាយអត់ សោកស្ដាយរបស់ចិត្តហ្មង អូសំអអអ OK ឥឡូវសុំម៉ៃទៅខាងនោះហ្មងចា OK តាហ្នឹងបងធំអ្នកនិយាយហ្មងតាបាទមានអារម្មណ៍បែបណាវិញដែរពេលដែលឃើញលោកគ្រូបង្ហោះបែបនេះ បាទបើពួកខ្ញុំតែងតែនិយាយគ្នាគឺឃើញគាត់អារម្មណ៍ដូចខ្ញុំអញ្ចឹងគឺគាត់មានអារម្មណ៍ថាសោកស្ដាយហើយពិបាកចិត្តខ្លាំងដែល អូ គាត់គាត់ខ្លាចបាត់បង់ក្លឹបហ្នឹង បាទអឺអនុស្សាវរីយ៍ដែលយើងធ្លាប់មានជាមួយនឹងក្លឹបនេះគឺរយៈពេលប្រហែលឆ្នាំហើយទាំងអស់គ្នា យូរយូរហើយបង យូរហើយ បាទយូរហើយបង យូរហើយប៉ុន្តែដល់ពេលឃើញគ្រូបង្ហោះបែបហ្នឹងគឺស្ដាយ បាទបាទ បាទប៉ុន្តែមួយវិញទៀតដោយសារឃើញមានកីឡាករខ្លះដែលគាត់ទៅតែថាមានឈ្មោះបោះសម្លេងភ្លាមភ្លាមនោះហើយស្រាប់តែឃើញអញ្ចឹងហើយដល់ពេលអញ្ចឹងយើងអត់ចង់ឲ្យមានការបិទក្លឹបទេណោះ បាទ អត់ចង់ទេ អត់ចង់ឲ្យមានការបិទក្លឹបបង បាទ ចង់ឲ្យក្លឹបនៅនៅដូចមុនវិញ អូចង់ឲ្យក្លឹបនៅដូចមុនបន្តការហាត់ទាំងអស់គ្នាទៀតណាបើសិនជាទៅថ្ងៃមុខមានដែលថាមានឯកឧត្តមលោកជំទាវឬក៏មានអ្នក sponsor ណាមួយថាអេឥឡូវអត់ទេគឺត្រូវតែបន្តក្លឹបនឹងបន្តទៀតហើយសិស្សទាំងអស់គឺនៅតែបន្តហាត់ទៀតបន្តទៀតតែយើងនៅបន្តទៀតឬក៏មិន នៅពួកគាត់នៅគាត់សប្បាយចិត្តបងពេលមានបើមានបែបនេះមែនពួកគាត់សប្បាយចិត្តខ្លាំងមែនតើ សប្បាយខ្លាំង គាត់សប្បាយចិត្តណាស់ អញ្ចឹងទាំងអស់គ្នាមានអ្វីជាការសំណូមពរទៅដល់ឯកឧត្តមលោកជំទាវក៏ដូចជាជាពិសេសគឺ sponsor បើសិនជាគាត់ធ្វើការឲ្យគាត់ដើម្បីឲ្យគាត់មានការឧបត្ថម្ភដល់ក្លឹបយើងជាបន្តទៀត បាទពួកខ្ញុំទាំងអស់គ្នាមានតែសំណូមពរ ដល់សូមជួយដល់អបញ្ញាលោកពីពូឯកឧត្តមបានជួយដល់ក្លឹបខ្ញុំ បាទគឺយើង ជួយមកក្លឹប ក្លឹបមកជេ ក្លឹបមក បាទបើសិនបានជួយគឺយើងនឹងបន្តទៀតណាអូហើយអញ្ចឹងគឺយើងនឹងព្យាយាមហាត់ជាបន្តទៀតបាទអាចបញ្ជាក់បានទេថាក្នុងរយៈពេលនៃការហាត់របស់យើងតើលោកគ្រូក្លឹបមានដែលគេហៅថាធ្វើបុកទុកម្នេញមកលើយើងឬក៏ដែលទៀមទាប្រាក់ខែប្រាក់អីពីយើងដើម្បីឲ្យគាត់ទៅផ្គត់ផ្គង់អីផ្សេងផ្សេងៗដែលមានទេ អត់មានទេបងគាត់អត់ដែលចង់បានពីសិស្សទាំងអស់គាត់ចង់បានអីនេះគឺគាត់មានតែជួយពេលកូនសិស្សខ្វះខាតបីមានតែគាត់ជួយឲ្យកូនសិស្សខ្ចីមាននេះហូបចឹង អូ ទិញខ្ញុំឲ្យកូនសិស្សហូបហូបគ្នាជុំគ្នាចឹង អូអញ្ចឹងបានន័យថាការចំណាយរបស់លោកគ្រូក្នុងមួយខែមួយខែគឺច្រើន បាទបងបាទ ច្រើនទាំងទឹកទាំងភ្លើងទាំងការចាយវាយអីរបស់យើងទាំងអស់គឺច្រើនមែនតើ បាទ អូប៉ុន្តែយ៉ាងណានោះយើងក៏មានតែអាការដែលសំណូមពរទៅដល់ឯកឧត្តមលោកជំទាវដើម្បីបានជួយក្លឹបយើងបន្តទៀតណា បាទបងបាទ បាទបាទអរគុណ OK អរគុណច្រើន bye bye.